សួស្តីអ្នកនរថ្ងៃនេះយើងនឹងធ្វើការបើកប្រអប់ហើយនឹងនិយាយអំពីចំណុចពិសេសរបស់ម៉ាស៊ីនទឹកក្រឡុកម៉ាក Philips Model HR2157ម៉ាស៊ីនទឹកក្រឡុក Philips Model នេះផងដែរមានកម្លាំងម៉ាស៊ីនខ្លាំងរហូតដល់ទៅ600វ៉ាត់ដែលធ្វើឲ្យការកិនបំបែកដុំទឹកកកនិងការកិនផ្លែឈើផ្សេងៗបានកាន់តែងាយស្រួលបើយើងក្រឡេកមកមើលរូបរាងខាងក្រៅរបស់ម៉ាស៊ីននេះវិញគឺវាមានសភាពរឹងមាំមានពណ៌ខ្មៅរលោងជាមួយនឹងប៊ូតុងមួយដើម្បីកំណត់ល្បឿនខ្លាំងឬខ្សោយទៅតាមការប្រើប្រាស់របស់លោកអ្នករីឯបាតខាងក្រោមវិញមានជើងជ័រ4សម្រាប់ទប់លំនឹងមិនឲ្យរអិលនៅពេលដែលលោកអ្នកកំពុងប្រើប្រាស់លើសពីនេះទៅទៀតជាមួយនឹងផ្លែកំបិតមុខ5 Pro Blend 5វាអាចធ្វើការកិនបំបែកដុំទឹកកកនិងកិនផ្លែឈើផ្សេងៗបានកាន់តែលឿនជាងមុនផងដែរម៉ាស៊ីនទឹកក្រឡុក Philips HR2157 បានភ្ជាប់មកជាមួយនឹងកែវក្រឡុក Duravita Triton ជ័រដែលជាប្រភេទកែវជ័រមានសភាពស្វិតរឹងមាំធន់នឹងការធ្លាក់ជាងកែវជ័រធម្មតាដល់ទៅ20ដងងាយស្រួលក្នុងការដោះលាងសម្អាតមិនតែប៉ុណ្ណោះវាមានចំណុះដល់ទៅ2លីត្រដែលអាចឲ្យលោកអ្នកធ្វើការកិនទឹកផ្លែឈើនិងភេសជ្ជៈផ្សេងៗបានកាន់តែច្រើនក្នុងពេលតែមួយអ្វីដែលធ្វើឲ្យលោកអ្នកកាន់តែមានទំនុកចិត្តបន្ថែមទៀតនោះរាល់ការទិញផលិតផល Philips ពីក្រុមហ៊ុន Sunsimexco នឹងមានការធានាគុណភាពរហូតដល់ទៅ2ឆ្នាំសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត